សភៅហ្នឹងគេនិយាយពីអីខ្លះមើលសាកនិយាយឲ្យបានសង្ខេបតិចមក សៀវភៅនេះគេនិយាយអំពីក្រពើអ្នកតាមួយឈ្មោះថាសពណ៌កាលីដែលមានរាងធំបន្ទាប់មកគេនិយាយអំពីក្រពើមួយទៀតដែលមានឈ្មោះដែលជាក្រពើលោកណែនមានឈ្មោះថាអឺអីគេ ទៀតតើយើង អរ៉ៃនាងអរ៉ៃបន្ទាប់មកមានយប់ថ្ងៃមួយនោះនេះកពើអ្នកតាឈ្មោះសុពណ៌កាលីបានលឺអ្នកនេសាទត្រីនិយាយគ្នាថាកពើនាងសុពណ៌កាលីធំអីប៉ុណ្ណឹងចាញ់កពើលោកណេនទេដែលធំជាងគ្រាន់តែរង្វាស់មាត់មានប្រវែង7ហត្ថ ណែ លើដូច្នេះក្រពើអ្នកតាឈ្មោះសុពណ៌កាលីក៏មានចិត្តក្តៅក្រហាយឆែវឆាវចង់ប្រយុទ្ធជាមួយនឹងក្រពើលោកណេនភ្លាមព្រឹកថ្ងៃមួយនោះក្រពើលោកណេននាងអរ៉ាក៏បានចម្លងលោកណេនទៅបណ្ឌបាតតាមភូមិពេលនោះស្រាប់តែប្រទះឃើញនឹងក្រពើនាងក្រនាងក្រពើសុពណ៌កាលីដែលអួតអាងចង់ប្រយុទ្ធជាមួយគ្នា នាងអរ៉ានឹកឃើញមិនដឹងយកលោកណែនទៅទុកឯណាក៏លេបចូលទៅក្នុងពោះបន្ទាប់មកក៏ចាប់ផ្ដើមប្រយុទ្ធគ្នាជាមួយនឹងនាងសុពណ៌កាលីការប្រយុទ្ធនោះនាងអរ៉ាល់បានយកឈ្នះនាងសុពណ៌កាលីដោយខំនាងសុពណ៌កាលីស្លាប់មួយរំពេចពេលនោះនាងអរ៉ាក៏ទៅគោកហើយខ្ជាក់លោកណែនចេញវិញជាអកុសលលោកណែនបានចូលទីបង្គត់បាត់ទៅហើយ បន្ទាប់មកអ្នកភូមិអ្នកស្រុកបានយកសពលោកណេននោះទៅបូជាតាមប្រពៃណីសពក្រពើនាងសពនាងអរ៉ាល់មានចិត្តអាឡោះអាល័យជាមួយនឹងលោកណេនពេកក៏វាលទៅក្នុងភ្លក់ភ្លើងហើយងាប់បន្ទាប់មកក៏ស្លាប់ទៅតាមសពលោកណេនទៅ ណែអស់ហើយហ៎ កណាគ្រូ អញ្ចឹងអឺអញ្ចឹងសាច់រឿងនេះគេនិយាយពីតួអង្គ3ហ៎3ឬ2 អឺពីរគ្រូ 2មួយសាច់កាពើហើយនឹង ក្រពើក្រពើនាងសុពណ៌កាលីនិងក្រពើនាងអរ៉ា នាងអរ៉ាអញ្ចឹង3នឹងលោកណេនមួយទៀត កណា ហើយអញ្ចឹងរឿងនេះគេមានអប់រំអត់ រឿងនេះមានកំណត់គេចង់និយាយអំពីការប្រើកំហឹងខ្លាំងពេកនាំឲ្យខាតបង់ ណាអញ្ចឹងបើថាខឹងខុសខឹងខាត កណាគ្រូ ណាអរគុណចឹង